ដោយចូលលសេដ្ឋប្រែតចឹងបន្ទាប់ពីព្រះបាទអាជាតសតុគាត់ឧទ្ទិសទានណាឧទ្ទិសទានថាទាននេះដែលខ្ញុំបានធ្វើល្អហើយយ៉ាងណាជាមួយនឹងព្រះសម្មាសម្ពុទ្ធរួមជាមួយនឹងព្រះសង្ឃទាំង500អង្គទាននេះជាតក្កណានុបទានពិតពិតសូមឧទ្ទិសជូនចំពោះចូលលសេដ្ឋប្រែតចូលលសេដ្ឋប្រែតចូលទទួលត្រេកអរអនុមោទនាសាធុញាតិញោមសាធុសាធុផុតពីកំណត់ប្រែតទៅកើតនៅក្នុងកំណត់ទេវបុត្រមួយនៅក្នុងទៅលើដើមឈើញាតិញោមឆ្ងល់ចុះមិនបានប៉ុនបណ្ណាបណ្ណីទៅរស់នៅលើដើមឈើរស់កើតមិនមែនទេញាតិញោមទេវតាទាំងអស់ក្នុងធម៌គឺថាដើមឈើណាមួយដែលរកទេវតានៅគឺមិនមែនគឺថាអត់មានគឺមិនមែនគឺសុទ្ធតែមានទេវតាអ្នកថែរក្សាទាំងអស់ញាតិញោមចឹងបានថាទេវតាទាំងឡាយដែលជាអរុក្ខទេវតារុក្ខទេវតាទេវតាអ្នកថែរក្សាដើមឈើគឺវាមានវិមានមួយស្កឹមស្កៃរបស់គេនៅលើនឹងអីចឹងទៅចឹងហើយបានចាស់ចាស់ណាគាត់មុននឹងទៅណាកន្លែងណាគាត់អុជធូបគាត់ដាក់នេះក៏ដាក់នោះអញ្ចឹងខ្ញុំចាហ្នឹងហើយអ៊ំមកថាគាត់ទៅចោលផ្ទះគាត់ប្រហែលថ្ងៃ2ថ្ងៃឬក៏3ថ្ងៃហ្នឹងគឺគាត់តែងតែដាក់ទឹកផងគាត់អុជធូបផងគាត់បន់ស្រន់ផងរិសារិសានឹកឃើញតែពពួកទេវតាទាំងអស់ហ្នឹងប្រកាសជាជួយថែរក្សាផ្ទះរបស់គាត់ដែរភូមិគ្រឹះរបស់គាត់កន្លែងណាមួយដែលរកពពួកអមនុស្សពពួកទេវតាមិននៅគឺមិនមែនទេគឺតែងតែមានចំណេញអញ្ចឹងបានថាញាតិញោមទាំងអស់គួរតែធ្វើបុណ្យហ្នឹងដូចជាចលសេដ្ឋប្រែតអញ្ចឹងគាត់ស្លាប់ពីកំណើតហ្នឹងគាត់ទៅមានវិមានរបស់គាត់ទៅស្គមស្កៃគាត់ឈប់ខ្លាយជាប្រែតទៀតហើយគាត់ឈប់ខ្លាយទៅជាបុគ្គលអត់ឃ្លានទៀតហើយដោយសារអានុភាពនៃតក្កណានុប្រទានរបស់ព្រះបាទអាជាតសតុឧទ្ទិសទៅហើយគាត់បានមកបញ្ចេញខ្លួនឲ្យព្រះបាទអាជាតសតុឃើញទៀតអរគុណណាបងអរគុណព្រះជាខ្ញុំព្រះអង្គអរគុណណាស់រួចចាក់ពីទីដែលថោកទាបហ្នឹងណាមកកើតនៅក្នុងកំណើតជាទេវតាដោយអានុភាពនៃតក្កណានុប្រទានរបស់ព្រះរាជាសាធុសូមអនុមោទនាយល់បានទេយល់បានទេស្វាងទេថ្ងៃសម្រានទេញាតិញោមហ្នឹងអត់ទេណាអញ្ចឹងអត់អីចប់ហើយប៉ុណ្ណឹងចាស់43នាទីអាត្មាសម្ដែងថងហ្នឹងហើយក៏សូមសម្រាប់ជាស្រ័យខន្តីភ័យទោសផងដែរដោយសារមានកម្មវិធីមួយទៀតអត់ហ៊ានទេសយួយប្រណក់ខ្លាចឲ្យកន្លែងផ្លូវតោរាជោរាហ្នឹងខ្លាចធ្លាប់ម្ដងបើធ្លាប់ម្ដងអាត្មាចេញពីទេសនាពីខេត្តកពតមកជិះតាមហ្នឹងមិនហ៊ានជិះច្រើនទេណាសំទោសមិនហ៊ានជិះលឿនទេណាអត់ហ៊ានជិះលឿនលោកពីរអង្គអាត្មាហ្នឹងហើយនឹងកណាព្រះអង្គសន្នឧត្តមមកពីទេសនានៅខេត្តកពតជិះមិនហ៊ានជិះលឿនឲ្យក្មេងវាជិះតិចតិចហើយកុំជិះលឿនពេកវើយអូយញាតិញោមហើយកំសត់ខ្លួនគ្រាន់តែយល់សពហ្នឹងមួយអាទិត្យត្រឹមចប់ញាតិញោមដឹងមិនអីញាតិញោមដឹងមិនអីដូចឆ្កែឃើញនំអញ្ចឹងអូឆ្កែឃើញនំមិនឆ្កែឃើញសាច់ជ្រូកសាច់អីចឹងហ្នឹងហក់មកហ្មងចាប់ចំអាត្មាហ្មងហ្នឹងហើយហក់មកដល់ចាប់អាត្មាឆ្លើយថាអូយកុំអីលោកទេវើយមើលក្បាលគ្នាផងអេញាតិញោមចឹងបានថាខ្លាចម្ដុំនឹងខ្លាចហ្មងញាតិញោមខ្លាចគាត់អត់បានមើលប្រភ្លើងពណ៌បើអាត្មាទៅកាន់ណាពណ៌ទៅវាពណ៌ដូចគេចឹងដែរណាពណ៌ហ្នឹងហើយអញ្ចឹងហើយបានជាញាតិញោមទាំងអស់គ្នាហ្នឹងក៏ហ្នឹងហើយបានគ្រាន់តែនិយាយមួយញាតិញោមមិនសមទេព្រោះគ្រាន់ថាប្រសិនបើពួកគាត់ឮហើយសូមមេត្តាគិតផងលោកសង្ឃឲ្យលើកលែងណាមើលផងមុននឹងយកដៃចាប់មើលផងហ្នឹងហើយបើដល់គាត់មើលទៅគាត់ហក់មកហេកប់តែហ្មងហ្នឹងហើយចាប់ចំអាត្មាហ្នឹងនៅខាងក្រោយហ្នឹងបានគាត់មិនបានមើលអីដែរអាត្មាក៏មិនជាសบายចិត្តបើសិនជាម៉ូតូលឿនដួលបាត់ហើយញាតិញោមបែកប្រកេះបែកអីហ្នឹងប៉ុន្តែបានក្មេងហ្នឹងគាត់នេះដែរណាហ្នឹងហើយមិនអីទេព្រោះអាហ្នឹងធ្វើម៉េចបើគាត់ភ្លេចមើលដែរហ្នឹងហើយស្មានតែប្រសក់តាមពិតចាប់ទៅលោកហ្នឹងហើយប៉ុន្តែគ្រាន់ថាសូមផ្ដាំថាមុនចាប់លើក្រោយមើលក្បាលផងចេះ ហ្នឹងហើយ។